ខ្ញុំជឿថាអ្នកទាំងអស់គ្នាសិតតែមានទំនួលខុសត្រូវរៀងៗខ្លួនហើយក៏ត្រូវប្រឈមមុខនឹងបញ្ហាជាច្រើនផងដែរមិនថាគ្រួសារការងារស្នេហាឬក៏បញ្ហាផ្ទាល់ខ្លួនទេហើយខ្ញុំក៏ដឹងដែរថាអ្នកទាំងអស់គ្នាក៏បានខិតខំតស៊ូព្យាយាមដែរពីមួយថ្ងៃទៅមួយថ្ងៃដើម្បីដោះស្រាយបញ្ហាទាំងអស់នោះឥឡូវឈប់ពិបាកចិត្តឈប់ស្មុគស្មាញទៀតទៅចាំខ្ញុំប្រាប់ពីវិធីធ្វើយ៉ាងណានាំឲ្យអ្នកទាំងអស់គ្នាសប្បាយចិត្តឡើងវិញវិធីនោះគឺមកលេង Happy Resort សៀមរាបមានបញ្ហាគ្រួសារមែនអញ្ចឹងបបួលពួកគាត់មកលេង Happy Resort សៀមរាបមកទៅមើលប្រាសាទហូបអីឆ្ងាញ់ៗធ្វើអីសប្បាយៗជុំគ្នាចំណាយពេលវេលាដ៏មានតម្លៃមួយនេះនៅ Happy Resort សៀមរាបមកចប់បាត់ហើយបញ្ហាការងារមែនតែអ្នកទាំងអស់គ្នាធ្វើការដើម្បីរកប្រាក់ត្រូវទេចេះទៅរកខ្លះចាយខ្លះសំខ្លះទៅបើយើងប្រឹងតែរកអត់ចាយមិនធ្វើយើងសប្បាយចិត្តទៅហើយចាយក៏ចាយត្រូវគោលដៅដែរចាយខុសប្រយ័ត្នលើសដើមតែខ្ញុំរីកមិនឲ្យបងប្អូនទាំងអស់គ្នាមកចាយនៅ Happy Resort សៀមរាបជឿខ្ញុំទៅអត់ខុសគោលដៅទេបញ្ហាស្នេហាដកគ្នាម្នាក់មួយជំហានទៅហើយសាបបួលដៃគូយើងមក Happy Resort សៀមរាបវិញមើលមកថតរូបឲ្យ girlfriend យើងថតរូបស្អាត selfie ជុំគ្នាហែកទឹកជាមួយគ្នាញ៉ាំស្រាក្រហមអីអញ្ចឹងណាបើចង់ចំណេញខ្ញុំរីកមិនឲ្យបងប្អូនទាំងអស់គ្នាយកកញ្ចប់ Happy Birthday Escape មួយទៅតែ63ឡាទេបានទាំងស្រាក្រហមម្ហូបសម្រាប់មនុស្ស2នាក់ហើយផ្ដល់ជូនកន្លែងគេងមកស្អាតទៀតមានបញ្ហាស្នេហាយកកញ្ចប់ហ្នឹងទៅដឹងតែដោះស្រាយបានហើយបញ្ហាផ្ទាល់ខ្លួនណាកុំខ្វល់ម្នាក់ឯងក៏ដើរលេងបានដែរមានអីពិបាកខ្លួនតែមួយហ្នឹងចង់ទៅណាទៅនឹងទៅចង់ទៅ Happy Resort សៀមរាបមែនទៅគេងមុខអាងហែទឹកញ៉ាំ cocktail អញ្ចឹងណាហើយបើអត់មានអ្នកយល់ចិត្តកុំបារម្ភបុគ្គលិកនៅ Happy Resort សុទ្ធតែអ្នករស់រីទុកឲ្យពួកគាត់យល់ចិត្តក៏បានដែរឃើញអត់មានអីពិបាកចង់សប្បាយចិត្តមក Happy Resort សៀមរាបមកខ្ញុំធានាថា happy ទាំងអស់គ្នាហ្មង